ជំពូកទី2តើខ្មែរក្រហមជាអ្នកណាតើខ្មែរក្រហមឡើងកាន់អំណាចដោយរបៀបណា1ចលនាកុម្មុយនីស្តដំបូងបំផុតចលនាកុម្មុយនីស្តនៅកម្ពុជាកើតចេញពីចលនាតស៊ូប្រឆាំងនឹងអាណានិគមបារាំងក្នុងអំឡុងទសវត្សរ៍ឆ្នាំ1940នៅខែមេសាឆ្នាំ1950គឺក្នុងអំឡុងពេលនៃសង្គ្រាមឥណ្ឌូចិនលើកទី1គណៈប្រតិភូចំនួន200នាក់បានមកជួបជុំគ្នានៅខេត្តកំពតហើយបានបង្កើតរណសិរ្សឯកភាពអិសរៈខ្មែរអិសរៈដែលដឹកនាំដោយក្រុមកុម្មុយនីស្តក្រុមនេះសហការជាមួយវៀតណាមដើម្បីធ្វើការតស៊ូប្រឆាំងនឹងអាណានិគមបារាំងរណសិរ្សនេះដឹកនាំដោយសឺងុកមីងអាចារ្យមានដែលជាអាចារ្យនៅវត្តឧណាឡោមចាំសម័យមាននីតិជាអនុប្រធានរណសិរ្សនិងស៊ីវហេងជាលេខាធិការសមាជិករណសិរ្សស្ទើរតែទាំងអស់គឺជាជនជាតិខ្មែរដែលចេះនិយាយភាសាវៀតណាមសមាជិកមួយចំនួនរបស់រណសិរ្សបានក្លាយជាសមាជិកបកកុម្មុយនីស្តឥណ្ឌូចិនបង្កើតឡើងនៅវៀតណាមសមាជិកថ្មីនៃរណសិរ្សភាគច្រើនជាកសិករដែលត្រូវបានអូសទាញដើម្បីបបហេតបដិវត្តសមាជិកផ្សេងផ្សេងទៀតជាក្រុមនិស្សិតអ្នកជាតិនិយមដែលបានក្លាយទៅជាជនកុម្មុយនីស្តក្នុងពេលស្នាក់អាស្រ័យរៀនសូត្រនៅបរទេសនិស្សិតមួយចំនួនក្នុងចំណោមនិស្សិតទាំងនេះក្រោយមកបានក្លាយទៅជាមេដឹកនាំបកកុម្មុយនីស្តកម្ពុជាអ្នកទាំងនេះរួមមានសាឡុតសប៉ុលពតសុនសេនខៀវសំផននិងអៀងសារីជនទាំងនេះយល់ឃើញថាកសិករនិងប្រជាជនក្រីក្រនៅទូទាំងពិភពលោកត្រូវបានប្រែក្លាយទៅជាទាសករនិងត្រូវជិះជាន់សង្កត់សង្កិនដោយពួកមូលធននិយមនិងពួកសក្តិភូមិនិយមហើយថាបដិវត្តតាមបែបម៉ាក់លេនីនគឺជាផ្លូវតែមួយគត់ដែលកម្ពុជាអាចទទួលបាននៅឯករាជ្យភាពនិងភាពស្មើគ្នានៅក្នុងសង្គម2ការបង្កើតបកប្រជាជនបដិវត្តខ្មែរនៅឆ្នាំ1951នៅពេលការវាយប្រយុទ្ធប្រឆាំងនឹងបារាំងកាន់តែមានសភាពខ្លាំងក្លាឡើងនៅក្នុងឧបទ្វីបឥណ្ឌូចិនជនកុម្មុយនីស្តវៀតណាមបានផ្ដួចផ្ដើមឲ្យមានការបង្កើតឡើងនៅបកប្រជាជនបដិវត្តខ្មែរសមាជិករបស់គណៈកម្មាធិការមជ្ឈិមបកសម្ងាត់នេះរួមមានសឺងុកមីងកាន់តំណែងកំពូលស៊ីវហេងទទួលបន្ទុកកិច្ចការកងទ័ពទូសាមុតត្រូវបានស្គាល់ថាជាអាចារ្យសុកមកពីកម្ពុជាក្រោមទទួលបន្ទុកអប់រំមនោគមវិជ្ជាចាន់សម័យទទួលបន្ទុកផ្នែកសេដ្ឋកិច្ចនៅពេលដែលសង្គ្រាមឥណ្ឌូចិនលើកទី1ត្រូវបញ្ចប់នៅឆ្នាំ1954កងទ័ពរបស់បារាំងបានដកចេញពីឥណ្ឌូចិនហើយកម្លាំងរបស់វៀតមិញក៏ដកចេញពីកម្ពុជាដែរទោះជាយ៉ាងណាក៏ដោយក៏សមាជិកកងទ័ពវៀតណាមមួយចំនួនបន្តស្នាក់នៅកម្ពុជាតទៅទៀតដោយមានការបារម្ភពីសវត្ថិភាពបដិវត្តនៅពេលដែលប្រព័ន្ធនយោបាយមានការផ្លាស់ប្ដូរស៊ីវហេងចាន់សម័យកម្មាភិបាលនិងសកម្មជនបកប្រជាជនបដិវត្តខ្មែរជាង1000នាក់ទៀតបានភៀសខ្លួនទៅវៀតណាមខាងជើង
ដែលនៅទីនោះអ្នកទាំងនេះបានចូលរួមជាមួយសឹងងុកមិញនិងសកម្មជនដទៃទៀតដែលភៀសខ្លួនទៅដល់ទីនោះមុនបន្តិចមិនយូរប៉ុន្មានស៊ីវហេងបានវិលត្រឡប់មកកម្ពុជាវិញអមដំណើរដោយនួនជាសមាជិកបកកុម្មុយនីស្តឥណ្ឌូចិនដែលបានទៅវឹកវើនៅប្រទេសថៃនិងវៀតណាមនិងកម្មាភិបាលជាន់ខ្ពស់ផ្សេងៗទៀតដោយសារមេបកសឺងុកមិញស្នាក់នៅនិរទេសខ្លួនឯទីក្រុងហាណូយបកប្រជាជនបដិវត្តន៍ខ្មែរត្រូវបានដឹកនាំដោយគណៈកម្មាធិការមជ្ឈិមបណ្ដោះអាសន្នមួយដែលមានស៊ីវហេងជាលេខានិងទូសមុទ្រជាអនុលេខានួនជាមានឋានៈលំដាប់ទី3សៅភឹមដែលជាលេខាភូមិភាគបូព៌ាក្នុងរយៈកាលកម្ពុជាប្រជាធិបតេយ្យជាសមាជិកលំដាប់ទី4ការគ្រប់គ្រងទូទៅក្នុងបកស្ថិតក្នុងដៃកម្មាភិបាលវៀតណាមផាំវ៉ាន់បាដែលធ្លាប់រស់នៅក្នុងប្រទេសកម្ពុជាហើយដែលអះអាងថាវៀតណាមគួរបន្តគ្រប់គ្រងលើចលនាកុម្មុយនីស្តនៅកម្ពុជាតទៅទៀតទូសមុទ្រទទួលខុសត្រូវលើសកម្មភាពការងាររបស់បកនៅទីក្រុងដោយមានជំនួយពីនួនជានិងសឡុតសក្រោយមកបានត្រូវស្គាល់ថាប៉ុលពតដែលទើបតែត្រឡប់មកពីសិក្សានៅប្រទេសបារាំងក្រុមកុម្មុយនីស្តនៅភ្នំពេញបានប្រើប្រាស់ប៉ុលពតជាអ្នកតកតងក្នុងការបង្កើតគណៈបកស្របច្បាប់មួយហៅបកប្រជាជនគណៈបកនេះបានចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតជាតិឆ្នាំ1955ស្របតាមសេចក្តីសម្រេចនៃកិច្ចព្រមព្រៀងទីក្រុងហ្សឺណែវគណៈបកនេះដឹកនាំដោយកែមាសដែលជាមនុស្សស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់ទូសមុទ្រប៉ុលពតបានជួយបង្កើតលក្ខន្តិកៈនិងកម្មវិធីនយោបាយរបស់បកប៉ុលពតក៏បានធ្វើទំនាក់ទំនងជាមួយគណៈបកប្រជាធិបតេយ្យដែលនឹងចូលរួមប្រគួតប្រជែងជាមួយគណៈបកសង្គមរាស្ត្រនិយមទើបបង្កើតថ្មីរបស់សម្ដេចព្រះនរោត្តមសីហនុក្នុងការបោះឆ្នោតឆ្នាំ1955ដែរប៉ុលពតជឿជាក់ថាគណៈបកប្រជាធិបតេយ្យដែលមាននិន្នាការប្រឆាំងនឹងពួកសក្តិភូមិនិងពួកមូលធននិយមនោះនឹងឈ្នះនៅក្នុងការបោះឆ្នោតនេះហើយនឹងផ្ដល់ឥទ្ធិពលនយោបាយខ្លះមកឲ្យក្រុមកុម្មុយនីស្តកម្ពុជាទោះជាយ៉ាងនេះក្តីប៉ុលពតបានធ្វើការព្យាករណ៍ខុសទាំងស្រុងគណៈបកសង្គមរាស្ត្រនិយមបានឈ្នះកៅអីទាំងអស់នៅក្នុងរដ្ឋសភាជាតិចំណែកបកប្រជាជនទទួលសម្លេងឆ្នោតតែ 3% ប៉ុណ្ណោះភ្លាមៗនោះស៊ីវហេងជឿជាក់ថាបុព្វហេតុរបស់ក្រុមកុម្មុយនីស្តនៅកម្ពុជាស្ថិតនៅក្នុងភាពអស់សង្ឃឹមព្រោះថាប្រជាជនស្ទើរតែទាំងអស់បានគាំទ្រកម្មវិធីនយោបាយរបស់សម្ដេចព្រះនរោត្តមសីហនុជាងគំនិតធ្វើបដិវត្តជាងនេះទៅទៀតចលនាខ្មែរឥសរៈមួយចំនួនបានបោះបង់ចោលការតស៊ូរបស់ខ្លួនហើយចុះចូលជាមួយរាជរដ្ឋាភិបាលរបស់សម្ដេចព្រះនរោត្តមសីហនុនៅឆ្នាំ1956ស៊ីវហេងបានធ្វើការតាក់ទងជាសម្ងាត់ជាមួយឧត្តមសេនីយ៍លន់ណុលដែលជាអគ្គបញ្ជាការកងទ័ពរបស់សម្ដេចព្រះនរោត្តមសីហនុហើយដែលបានផ្ដល់
ជូនស៊ីវហេងនៅការធានាសន្តិសុខសុវត្ថិភាពផ្ទាល់ខ្លួននៅឆ្នាំ1959ស៊ីវហេងបានចុះចូលជាមួយរាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមរបស់សម្ដេចព្រះនរោត្តមសីហនុដែលធ្វើឲ្យអាជ្ញាធររដ្ឋាភិបាលមានលទ្ធភាពចង្អុលនិងចាប់ខ្លួនកម្មាភិបាលបកលួចលាក់ខុសច្បាប់ជាច្រើនរូបយោងតាមសម្ដីរបស់ប៉ុលពតពីឆ្នាំ1955ដល់ឆ្នាំ1959សមាជិកបកប្រជាជនបដិវត្តន៍ខ្មែរប្រហែល 90% ត្រូវបានចាប់ខ្លួននិងសម្លាប់រហូតមកដល់ដើមឆ្នាំ1960មានតែកម្មាភិបាលបកប្រហែល800នាក់និងសាខាបក2នៅជនបទប៉ុណ្ណោះដែលនៅមានសកម្មភាពនិងដំណើរការពេញលេញសាខាទាំងពីរនោះរួមមានភូមិភាគបូព៌ាមានមូលដ្ឋាននៅខេត្តកំពង់ចាមដឹកនាំដោយសៅភឹមនិងភូមិភាគរាដីមានមូលដ្ឋាននៅខេត្តតាកែវដឹកនាំដោយឈិតជឿនហៅតាម៉ុកទូសាមុតប៉ុលពតនិងនួនជាបានបន្តដឹកនាំសកម្មភាពបកនៅទីក្រុងភ្នំពេញដោយមានជំនួយពីអៀងសារីនិងសុនសេនជាបញ្ញវន្ត2នាក់ផ្សេងទៀតដែលបានទៅសិក្សានៅប្រទេសបារាំង